PH Electronic មានលក់និងជួសជុលម៉ាស៊ីនប្រេងគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីនតុងជិតសាលាសន្ធមុខទំនាក់ទំនង 0983 56 36